មីនាសានこんにちはសូមជម្រាបសួរបងប្អូនអរគ្នាថ្ងៃនេះ Cambodia Japan បានវិលត្រឡប់មកជួបបងប្អូនសាជាថ្មីម្ដងទៀតហើយតាក់ទងទៅនឹងវីដេអូថ្មីក្នុងមេរៀនថ្មីថ្ងៃនេះគឺមេរៀនទី4ភាគទី17មុនរៀនវីដេអូថ្មីទៅរំលឹកវីដេអូចាស់ជាមួយ Channel Cambodia Japan ជាមុនសិន OK តោះ行きましょう OK នេះគឺជាវីដេអូកាលពីលើកមុនដែលយើងបានសិក្សារួចយើងធ្វើការរំលឹកទាំងអស់គ្នា OK N នេះគឺយើងតំណាងឲ្យនាម OK នាមទី1វៈបូកនឹងនាមទី2ខារៈបូកនឹងនាមទី3ម៉ាដេ OK នាមទី1គឺចាក់ពីនាមទី2រហូតដល់នាមទី3គឺមានន័យបែបនេះ OK យើងទៅមើលឧទាហរណ៍ទាំងអស់គ្នា昼休みは何時から何時までですか OK 昼休みは何時から何時までですか昼休みは何時から何時までですか OK យើងធ្វើការបកប្រែតើការឈប់សម្រាកពេលថ្ងៃចាប់ផ្ដើមពីម៉ោងប៉ុន្មានរហូតដល់ម៉ោងប៉ុន្មាន OK យើងទៅមើលចម្លើយ昼休みは12時から1時までです OK 昼休みは12時から1時までです OK យើងធ្វើការបកប្រែការឈប់សម្រាកពេលថ្ងៃចាប់ផ្ដើមពីម៉ោង12រហូតដល់ម៉ោង1 OK បន្តទៀត昼休みは12時半から1時15分までです OK 昼休みは12時から1時15分までです OK យើងធ្វើការបកប្រែការឈប់សម្រាកពេលថ្ងៃចាប់ផ្ដើមពីម៉ោង12កន្លះរហូតដល់ម៉ោង1:15នាទី OK 昼休みは5時から5時5分までです OK 昼休みは5時から5時5分までです OK យើងធ្វើការបកប្រែការឈប់សម្រាកពេលថ្ងៃចាប់ផ្ដើមពីម៉ោង5រហូតដល់ម៉ោង5 5នាទី OK យើងធ្វើការរំលឹកប៉ុណ្នេះយើងទៅមើលមេរៀនបន្ទាប់គឺមេរៀនថ្មីនៅក្នុងថ្ងៃនេះ OK នេះគឺជាមេរៀនថ្មី OK V នេះតំណាងឲ្យកិរិយាសព្ទណាគឺអង់គ្លេសគេថា verb អញ្ចឹងកិរិយាសព្ទます OK កិរិយាសព្ទます OK យើងមើលពាក្យますនៅខាងចុងនេះ OK យើងអានថាますដល់ពេលយើងអានជាផ្លូវការជនជាតិជប៉ុនភាគច្រើនគេអានទាញនៃសូរចូលគ្នាដោយសារមានព្យញ្ជនៈអក្សរសឹនៅខាងក្រោយអឺនៅអក្សរសឹព្យញ្ជនៈនេះប្រកបចេញពីអក្សរសឹអញ្ចឹងសឹវាមានសម្លេងព្យញ្ជនៈអក្សរសអញ្ចឹងម៉ាក់និងសយើងអានថា ます OK យើងអានថា ますយើងអត់អានថាម៉ាក់សឹទេ OK យើងអានថា ますますសឹនឹងក៏វាលឺដែរតែលឺតិចតួចបំផុតដែលយើងមិនអាចសឹងតែចាប់បានណា verb ます verb ます OK អញ្ចឹងពាក្យភាសាជប៉ុននៅពេលដែលមានពាក្យますនេះនៅខាងចុងណាគឺគេកំណត់សម្គាល់ថាពាក្យនៅខាងមុខますនឹងគឺជាពាក្យដែលមានសកម្មភាពពាក្យដែលមានទង្វើគឺជាពាក្យកិរិយាសព្ទដើមនៃភាសាជប៉ុន OK រាល់ពាក្យដែលបញ្ចប់ដោយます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 នេះគឺគេកំណត់សម្គាល់ថាភាគច្រើនគឺជាពាក្យដែលជាពាក្យកិរិយាសព្ទដើមនៃភាសាជប៉ុនដែលមិនទាន់ធ្វើការបំបែកនោះទេ OK អញ្ចឹងកិរិយាសព្ទដើមនៃភាសាជប៉ុនគឺគេមើលដឹងភ្លាមគ្រាន់តែមានពាក្យますនៅខាងចុង OK គឺយើងត្រូវចេះត្រូវដឹងនេះគឺយើងរៀនអំពីទម្រង់ឲ្យដឹងថាមិនទៅគឺជាទម្រង់កិរិយាសព្ទដើមនៃភាសាជប៉ុនគឺវាមានន័យបែបហ្នឹងឲ្យតែមានますនៅខាងចុងនៃពាក្យនោះគឺពាក្យនោះគឺជាកិរិយាសព្ទដើមនៃភាសាជប៉ុនដោយមិនទាន់បានធ្វើការបំបែកទៅជាគេហៅថាទម្រង់កិរិយាសព្ទផ្សេងផ្សេងទៀតដូចជាបំបែកទៅជាទម្រង់កិរិយាសព្ទពីទម្រង់កិរិយាសព្ទដើមដែលមានកន្ទុយបញ្ចប់ដោយពាក្យម៉ាស់នេះគឺបំបែកទៅជាទម្រង់តកេតិកេមេរេកេសុកេជាច្រើនទៀតទៅតាមទម្រង់វេយ្យាករណ៍ដែលយើងប្រើប្រាស់រៀនទៅមេរៀនបន្តបន្ទាប់នៅថ្ងៃក្រោយទៀត OK យើងទៅមើលឧទាហរណ៍តើពាក្យណាខ្លះដែលមានបញ្ចប់ពាក្យម៉ាស់នៅខាងចុងវាជាកិរិយាសព្ទដើមនៃភាសាជប៉ុន OK ពាក្យឧទាហរណ៍ខាងមុខនេះគឺគេអានថា働きます Okay អញ្ចឹងម៉ាក់សឹកនេះបើយើងអានជាផ្លូវការគេអត់អានថាម៉ាក់សឹកទេមុនហ្នឹងគឺបញ្យលមួយសាយអញ្ចឹងដោយសារពាក្យម៉ាក់សឹកដោយសារអក្សរសឹកនេះវាផ្ដើមចេញពីព្យញ្ជនៈអក្សរសអញ្ចឹងពេលដែលផ្ដើមចេញពីព្យញ្ជនៈអក្សរសភាគច្រើនភាសាជប៉ុនគឺគេអានទីនៃសូរចូលគ្នាគេអត់អានអឺដាច់ដាច់ទេអញ្ចឹងព្យញ្ជនៈអក្សរសឹកនេះគឺផ្ដើមចេញពីអក្សរសអញ្ចឹងម៉ាក់អញ្ចឹងពេលដែលវាផ្ដើមចេញពីអក្សរសបែបនេះគឺរាល់ដែលព្យញ្ជនៈនៅខាងមុខព្យញ្ជនៈអក្សរសឬក៏នៅខាងក្រោយនៃព្យញ្ជនៈអក្សរសគឺយើងធ្វើការអានវាទីនៃសូរចូលគ្នាទាំងខាងព្យញ្ជនៈខាងមុខទាំងព្យញ្ជនៈខាងក្រោយអញ្ចឹងនេះមានតែព្យញ្ជនៈខាងមុខទេអញ្ចឹងម៉ាក់ម៉ាក់ប្រកបជាមួយនឹងព្យញ្ជនៈសឹកនេះដោយមានអក្សរសអញ្ចឹងគឺទៅជាម៉ាក់និងសអានថាម៉ាស់ដោយសឹកសឹកខ្លួនវានឹងយើងអានតែបន្តិចបន្តួចសឹងតែមិនលឺនៅចុងមាត់យើងតែម្ដងអញ្ចឹងម៉ាក់និងសម៉ាស់ okay ម៉ាស់ម៉ាស់ម៉ាស់ okay យើងយើងអានជាផ្លូវការមិនមែនអានថាហតរគិម៉ាសឹនោះទេបើយើងអានក៏វាត្រូវដែរវាមិនខុសទេតែជនជាតិជប៉ុនគេអាចវិនិច្ឆ័យថាយើងសិក្សាភាសាជប៉ុនមិនទាន់មានកំកម្រិត okay អញ្ចឹងយើងធ្វើការអានជាផ្លូវការមកគេអានថាហតរគិម៉ាស់ហតរគិម៉ាស់ okay យើងប្រែថាអីការងារ okay យើងប្រែថាការងារឬក៏ធ្វើការ okay ហតរគិម៉ាស់គឺយើងប្រែមកថាធ្វើការ okay យើងមើលពាក្យបន្តទៀតគេអានថាបេងខ្យូស៊ីម៉ាស៊ឺ okay បេងខ្យូស៊ីម៉ាស៊ឺ okay យើងអានជាផ្លូវការគឺយើងអានតាមលក្ខណៈ okay បេគឺនេះគឺជាព្យញ្ជនៈអឿនអឿនគឺវាវាជាព្យញ្ជនៈអក្សរប្រកបគេណាអញ្ចឹងអឿនវាដើរតួជាអក្សរនអក្សរមអក្សរងនៅពេលណានៅខាងហើយក្រោយវាមានអក្សរដែលធ្វើឲ្យវាប្រែប្រួលអញ្ចឹងខាងក្រោយនេះវាមានជួរពពួកអក្សរខខខខខណាពពួកអក្សរខខខខនៅពីក្រោយវាវានឹងដូរខ្លួនវាទៅជាអក្សរងដែលស្វ័យប្រវត្តិអញ្ចឹងបែកបែកនឹងងបែង okay ដល់ពេលខ្ជោអ៊ឹខ្ជុអ៊ឹនេះគឺយើងអានថាខ្ជោមិនមែនអានថាខ្ជុអ៊ឹនោះទេដោយសារអ្វីខ្ជុព្យញ្ជនៈខ្ជុនេះគឺវាមានបង្កប់សត្វពេញទូអុកនៅក្នុងនឹងអញ្ចឹងបូកជាមួយនឹងស្រៈពេញទូអ៊ឹវាទៅជាស្រៈអូអញ្ចឹងស្រៈអូវាទៅជាស្រៈអូអញ្ចឹងខ្ជុខ្ជុដាក់ស្រៈអូទៅជាខ្ជោ okay អញ្ចឹងយើងអានខ្ជោមិនមែនខ្ជុអ៊ឹទេ okay បែងខ្ជោហើយបន្ទាប់មកទៀតស៊ីស៊ីនេះគឺយើងអានស៊ីធម្មតាទៅស៊ីនេះដោយសារវាមានសូរស័ព្ទជាភាសាព្យញ្ជនៈអក្សរសក្នុងនឹងលាយឡំដែរអញ្ចឹងយើងត្រូវយកវាទៅបូកជាមួយនឹងព្យញ្ជនៈខាងមុខឬក៏ព្យញ្ជនៈខាងក្រោយវាដោយសារខាងក្រោយនេះយើងមិនអាចបូកកើតដោយសារវាស្រៈពេញតួណាវាមិនមែនជាព្យញ្ជនៈទេអញ្ចឹងខាងក្រោយនេះគឺយើងបូកគឺយើងបូកបានប៉ុន្តែបើយើងបូកចេញជាសំឡេងក៏ប្រកបទៅបើយើងបូកមិនចេញជាសំឡេងគឺមិនបាច់ប្រកបទេយើងអានទៅធម្មតាទៅណាអញ្ចឹងស៊ីស៊ីនឹងមកស៊ីម okay អញ្ចឹងស៊ីមនេះគឺយើងអានភ្ជាប់នៃបានយើងមិនបាច់អានថាស៊ីម៉ាក់ដាច់ដាច់ទេគឺយើងអានថាស៊ីមម៉ាក់ស៊ឺអញ្ចឹងម៉ាក់ស៊ឺនេះដោយសារមានអក្សរស៊ឺនៅខាងកតុយយើងអានមានជនញ្ញៈអសំលេងអក្សរសយើងយើងប្រកបវានៅខាងមុខនេះមកដល់ក្រោយមានទេអញ្ចឹងម៉ាក់ម៉ាក់និងសអានថាម៉ាស់អញ្ចឹងស៊ីម៉ាស់ឃើញទេស៊ីម៉ាស់ស៊ីម៉ាស់ okay អញ្ចឹងបើយើងអានដាច់ដាច់បេងខ្យូស៊ីម៉ាស៊ឺយើងអានជាផ្លូវការទីនៃសូចូលគ្នាមកបេងខ្យូស៊ីម៉ាស់បេងខ្យូស៊ីម៉ាស់ okay ប្រែមកថារៀន okay អញ្ចឹងរៀនវាជាគេពាក្យដែលមានសកម្មភាពជាកិរិយាសព្ទ okay អញ្ចឹងយើងមើលថាវាមានម៉ាក់ស៊ឺនេះនៅខាងចុងអញ្ចឹង bank show នេះ bank show ស៊ីនេះវាគឺជាពាក្យដែលគេដឹងថាជាកិរិយាសព្ទដើមនៃភាសាជប៉ុនយើងទៅមើលឧទាហរណ៍បន្តទៀត okay ឧទាហរណ៍បន្តទៀតគឺយ៉ាស្មីម៉ាស់យ៉ាស្មីម៉ាស់យ៉ាស្មីម៉ាស់ okay អញ្ចឹងយ៉ាស្មីម៉ាស់នេះគឺយើងអានជាផ្លូវការមកយ៉ាស្មីម៉ាស់ okay យ៉ាយ៉ានេះគឺយើងប្រកបជាមួយជំនាញអក្សរសឹកនេះដោយសារមានសូរសំឡេងអក្សរសអញ្ចឹងយើងទាញនៃសូរចូលគ្នាណា okay អញ្ចឹងយ៉ាយ៉ានិងសគឺយ៉ាសដល់ពេលសឹកនេះក៏វាមានជំនាញអក្សរសអញ្ចឹងវាទៅប្រកបនៅខាងក្រោយវាដែរអញ្ចឹងខាងក្រោយគឺមីអញ្ចឹងគឺបើយើងអានប្រកបចេញក៏ចេញទៅបើយើងប្រកបមិនចេញយើងអានតាមធម្មតា okay អញ្ចឹងយ៉ាស្មី okay យ៉ាស្មីអញ្ចឹងយ៉ាស្មី ខេយ៉ាស៊ឺមីអញ្ចឹងយើងអានទីនៃសូរចូលគ្នាយើងអានថា yasmi OK មានន័យអញ្ចឹងណា OK ម៉ាស់នេះគឺយើងបានប្រាប់រួចហើយអញ្ចឹងមិនបាច់បរិយាយទៀតទេកុំឲ្យយើងមានការធុញទ្រាន់ច្រើនដងណាតែ Kebo Japan នៅទីមទាថាការដែលយើងរៀនចាប់ដើមដំបូងគឺត្រូវតែលម្អិតមួយមួយឲ្យច្បាស់ដល់ពេលយើងប្រើប្រាស់ជាផ្លូវការយើងអត់វក់វិនទៀតទេគឺយើងអានយកអានយកដោយមានទំនុកចិត្តហើយឆ្លងកាត់បទពិសោធន៍នៃការរៀនដោយបានពីមូលដ្ឋានគ្រឹះដ៏រឹងមាំតែម្ដងអត់មានស្ពេចលថាម៉េចបានគេអានអញ្ចឹងមូលហេតុអីអញ្ចឹង Kebo Japan មកចាប់ដើមការរៀនដំបូងហ្នឹងគឺយើងត្រូវធ្វើការលម្អិតហើយលម្អិតទៀតលម្អិតហើយលម្អិតទៀតអញ្ចឹងបើសិនមានការធុញទ្រាន់ការធ្វើការលម្អិតហើយលម្អិតទៀតនេះសូមអភ័យទោសផង OK អញ្ចឹងយើងចាប់ផ្ដើមអានណាបើយើងអានធម្មតាយើងថាយ៉ាស៊ឺមីម៉ាស៊ឺយើងយើងអានទីនៃសូរចូលគ្នាតាមផ្លូវការ 休みます 休みます OK 休みます នេះគឺប្រែជាភាសាខ្មែរវិញយើងយើងយើងថាសម្រាក OK អញ្ចឹងសម្រាកវាជាកិរិយាសព្ទអញ្ចឹងបើភាសាជប៉ុនដោយសារមាន ます នៅខាងចុងយើងពាក្យនេះចេះប្រកបមិនចេះប្រកបចេះបកប្រែមិនចេះបកប្រែយើងដឹងថាវាជាកិរិយាសព្ទដើមនៃភាសាជប៉ុនដែរ OK យើងទៅមើលឧទាហរណ៍បន្តទៀតឧទាហរណ៍បន្តទៀតគឺយើងអានថា 寝ます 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 ជាអ្នកនេយើងអាននេធម្មតាម៉ាស់នេះគឺយើងបានរៀនហើយយើងអានទីនៃសូរចូលគ្នាណាយើងអត់អានថានេម៉ាក់ស៊ឺដាច់ដាច់ចឹងទេ OK វាមិនខុសទេមិនគាត់ដូចតែនិយាយដែរដែរថាជនជាតិជប៉ុនគឺគេអានទីនៃសូរចូលគ្នាយើងគេស្ដាប់មកថាយើងរៀនភាសាជប៉ុនបានជ្រៅជ្រះដែរ OK 寝ます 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 គឺយើងប្រែមកថាគេងចឹងគេងភាសាខ្មែរហ្នឹងគឺពាក្យដែលទង្វើណាចឹងគេជាកិរិយាសព្ទ OK អញ្ចឹងអឺបើជប៉ុនគឺគេសម្គាល់វាមាន ます នៅខាងចុងអញ្ចឹងវាដឹងថាវាជាកិរិយាសព្ទដើមនៃភាសាជប៉ុន OK ទាំងអស់នេះគឺជាការឧទាហរណ៍ឲ្យដឹងថាជាទម្រង់កិរិយាសព្ទដើមភាសាជប៉ុនមានន័យថាម៉េចគឺយើងដឹងទាំងអស់គ្នាអញ្ចឹងគ្រាន់តែធ្វើការឧទាហរណ៍ខ្លះខ្លះដើម្បីយើងឈានទៅរៀនបន្តបន្ទាប់ទៀតឲ្យយើងយល់កុំឲ្យយើងអត់យល់ណា OK យើងនឹងធ្វើការបញ្ចប់វីដេអូដែលត្រឹមនេះយើងនឹងចាប់វីដេអូបន្តបន្ទាប់ទៀតជាមួយនឹង Channel Cable Japan OK អញ្ចឹងសូមអរគុណសូមគោរពលា។